ថ្ងៃជ័យថ្ងៃសេរីមង្គលជាថ្ងៃអាពាហ៍ពិពាហ៍របស់កូននងនាមជាឪពុកបាទសូមជូនពរកូនឲ្យមានសេចក្តីសុខចម្រុងចម្រើនហើយយុវនៈសុខៈពលៈហើយទៅត្រូវមកពីមុខឲ្យរំលងទៅត្រូវមកពីខ្នងចាប់ដៃគ្នារស់ស៊ីពេលណាមានបានចាប់ដៃគ្នាពេលណាមានសេចក្តីសុខរហូតណាកូនប្រុស កូនទាំងពីរថ្ងៃនេះជាថ្ងៃពាក្យពៀរឲ្យរកស៊ីមានបានសុខសប្បាយស្វាញ់គ្នាដល់ចាស់កងខ្នង
ចិត្តរបស់បងប្អូនដែលរាប់អានស្រឡាញ់ចំពោះគ្រួសារខ្ញុំនិងផ្ដល់កិត្តិយសចំពោះគ្រួសារខ្ញុំនៅថ្ងៃនេះដូច្នេះខ្ញុំបាទមានអ្វីទេមានតែដៃពីរលើកប្រណម្យជូនពរបងប្អូនទាំងអស់ញោមកិត្តិយសទាំងអស់វើត្រឡប់ទៅវិញប្រកបដោយសេចក្តីសុខសុវត្ថិភាពជូនពរបងរតនាជាមួយនឹងម៉ូនីតាឲ្យស្រឡាញ់គ្នាដល់ចាស់សោះស្កើ